ម៉ែបងប្អូនមកញ៉ាំបកងតង់ញ៉ាំបកងទាំងអស់គ្នាខោបង្ទាយាយរួមច្រើនមកសាក់ស៊ីវជួយមកប្រកែងលោកអត់ឲ្យខ្វះខាតទេឲ្យជាតិណាណាឲ្យមានបបហូហៀឲ្យជូនបងប្អូនម៉ែបងប្អូនទាំងអស់គ្នាផងឲ្យរកស៊ីកាន់តែមានកាន់តែបានមកបងបានធ្វើបងធ្វើទៀនសុវ័យចិត្តណាមកវត្តអរចែសិបែមកលក់សាច់កាប់ក្នុងវត្តអានេះណាតើចាអូ5ផលសាច់សិបែបានទេណាសាច់កាប់ឆែកលក់គ្រប់មុខលក់ក្នុងវត្តទៀតលក់គ្រប់មុខចាគុកម៉ែបងប្អូនយាយរួមប្រកែងប្រសងហើយគឺតែរៀបចំជូនតាអាចារ្យយាយយាយហើយនឹងពុទ្ធបរិស័ទឲ្យគាត់មកវត្តចាយាយចាំចាំនៅហូបសឡទាំងអស់គ្នាជូនជូនអរគុណអរគុណចាអរដៃទេបងរៃចេញបកងតិចទៀតយកមកទៀតវិញណាអ្នកបួយអ្នកបួយអស់អែងយើងជុំបានអូនចាចង់ប្រាប់ពុកម៉ែបងប្អូនថាទៅវត្តមួយជើងមួយជើងគឺហត់ណាស់ណាពុកម៉ែបងប្អូនចារៀបចង់ចង់និយាយថាអាវ៉ាន់ប្រកេនលោកផងអាហារប៉ុនស៊ីបែប៉ារីផងមហោបាហាភេទជ្ជៈនំចំណៃផងហើយរៀបចំជូនតាចាប្រសងតាចាយាយជីហើយពុតបស័តដែលចូលរួមគឺច្រើនរាប់ចង់សាចិត្តយ៉ាងអន់ក៏ចិត្ត 1,000 នាក់ណាពុកម៉ែបងប្អូនចាហើយសំខាន់បន្ទាប់ពីហូបហើយអីហើយគឺឆ្លៀតចាចែកស្រ ாய் សមត្ថស៊ីបែប៉ារីហើយនឹងថាវិការជូនយាយយាយហើយយាយយងគឺបង្វាយគ្នាដោយសារលោកតាលោកយាយអំពូមីងហើយនឹងក្មេងក្មេងគឺគាត់មកចាំរាប់ពាន់នាក់អញ្ចឹងបង្វាយគ្នាមានប៉ាម៉ាក់មកក្រុមទៅពូឡៅចិច្ចញុំដែលគាត់លក់តាំងហ៊ុនហ្នឹងគាត់ចែកស្រងកមាថាវិការអីមកក្រុមទៅចាប៉ាម៉ាក់ចែកថាវិការញុំចែកស្រ ாய் ចែកស្រ ாய் ខ្លះថាវិការខ្លះអញ្ចឹងណាពុកម៉ែបងប្អូនចាដូចដូចខ្ញុំនិយាយអញ្ចឹងដោយសារថាពុកម៉ែបងប្អូនគឺគាត់មកវត្តច្រើនហើយក៏ដូចថាយើងទៅវត្តរាល់ដងយើងចែកជូនគាត់អញ្ចឹងក៏គាត់នៅចាំអញ្ចឹងណាចាទោះបីញ៉ាំអាហារហើយក៏គាត់នៅចាំយកណោយដែរចាអញ្ចឹងដោយក្តីស្រឡាញ់រាប់អានពីក្រុមគ្រួសារពួកខ្ញុំចាគឺពួកខ្ញុំចែកជូនរហូតហ្មងសឹងថាបុគ្គលិកខ្ញុំគាត់ថាមានអ្នកផ្ញើសារមកសួរនៅឆាទៀតថាក្រុមគូសាពួកខ្ញុំទៅវត្តបងខុងថ្ងៃណាទៅវត្តកោះកែវថ្ងៃណាគាត់ទៅចាំអញ្ចឹងណាចាពួកអីរាល់ជើងគឺចែកជូនពុកម៉ែបងប្អូនរាល់ជើងភិកច្រើនជើងនេះម្នាក់ម្នាក់ហត់បាក់បៀចាពួកអីតាំងពីព្រលឹមហើយថ្ងៃបានហូបអីហើយហូបអីបានតន្តិចហើយពុកម៉ែបងប្អូនមកចាំច្រើនខ្លាំងមែនតើហើយយើងញ៉ាំអីបានតិចហើយចាប់ផ្ដើមបាយវងគ្នាជួយចែកហើយនិយាយរួមអ្នកអត់ភារកិច្ច
គេទៅអស់ហើយនៅសល់តែអ្នកចង់ធ្វើបន់ទៅទៀនអញ្ចឹងណានិយាយរួមនៅសល់តិចដែរនៅសល់តែប៉ាម៉ាក់ខ្ញុំហើយនឹងហើយនឹងឡៅចិច្ច4នាក់ឲ្យមួយបងណប់ណប់ចែកឡើងវិញព្រោះអីប៉ាក់ក្មេងផងប៉ាក់មនុស្សចាស់ផងហើយមានតាចាយាយជីលោកតាលោកយាយអំពូមីងច្រើនយាយរួមចាចែកស្រ័យតាំងពីកំប៉ុងទូចកំប៉ុងអីហ្នឹងគឺអស់ហើយលីងហើយចែកដល់ថងទៀតចាយាយរួមចាដាក់ប្រមាណក៏អស់ដែរចាថាវិការអីក៏ដូចគ្នាសឹងតែថាយាយរួមដាក់លើកណាគឺខ្វះលើកនឹងហើយធៀមសគូសើលើសលើសហើយប៉ាម៉ាក់ក៏គាត់ជូនលុយតាអាចារ្យផ្លែឈើយាយរួមទៅមួយជើងគឺដឹងតបបោហោហីអត់ឲ្យខ្វះហើយណាពុកម៉ែបងប្អូនចាមិនមែនថាអកធ្វើបន់តែមុខទូសាប់ក្រោយទូសាប់យើងអត់មានអត់ទេពុកម៉ែបងប្អូនអាចសើបសួរបានស៊ីបែបប៉ារីសធ្វើគឺមិនចេះសំដែងយាយចាពុកម៉ែបងប្អូនណាសកម្មភាពគឺប៉ិតប៉ិតតែម្ដងជូនតាអាចារ្យហើយយាយគឺគាត់ស្វាយចិត្តអ្នកខ្លះក៏គាត់បានថាគាត់ប្រើហើយពីកំប៉ុង3កំប៉ុងអ្នកខ្លះច្រើនជាងហ្នឹងអ្នកខ្លះអន្តំសាហើយអញ្ចឹងដល់ពេលគាត់បានខ្ញុំជូនស្រ័យគឺគាត់ស្វាយចិត្តខ្លាំងមែនតើភាកច្រើនហ្មងគឺគាត់ចង់បានពួកអីភាកច្រើនមនុស្សទូទៅគឺមានបញ្ហាសុខភាពអញ្ចឹងពេលពួកខ្ញុំបានជូនលុយឬមួយក៏ជូនស្រ័យជូនអីអញ្ចឹងគឺគាត់ស្វាយចិត្តខ្លាំងណាចាហើយអ្នកខ្លះក៏គាត់ប្រើហើយគាត់ថាគាត់ដាច់លុយសើលុយហើយបានខ្ញុំជូនស្រ័យអញ្ចឹងគឺគាត់ស្វាយចិត្តខ្លាំងហើយក៏ជូនស្រ័យឡើងអស់ហ្មងណាអ្នកខ្លះក៏ជូនថាវិការបន្ថែមដូចនិយាយអញ្ចឹងម្នាក់20,000អីអញ្ចឹងណាចាក្មេងៗ10,000អីអញ្ចឹងទៅចានិយាយរួមពុកម៉ែបងប្អូនចាទៅមួយជើងគឺរាប់រយរាប់ពាន់អ្នកចឹងតែថាវត្តបងខុំនេះចូលទាំងក្មេងទៀតយ៉ាងអន់ក៏ជិត2,000អ្នកដែរច្រើនយាយរួមសឹងថាឃើញមនុស្សអ្នកខ្លះហត់អស់ហើយអ្នកដែលគេនិយាយថាហត់ហើយនៅទៅថាពួកខ្ញុំចង់ធ្វើបន់ធ្វើទៀននៅវាម៉ាក់ហើយនៅឡៅចេញនៅបងណុកណុកនោះចៃឡើងអស់អស់ដៃអស់ជើងហ្មងពុកម៉ែបងប្អូនចាអញ្ចឹងជូនប៉ុនពុកម៉ែបងប្អូនទាំងអស់គ្នារដូវកាលភ្ជុំបិណ្ឌនេះផងណាពុកម៉ែបងប្អូនអរគុណដែលបានគាំទ្រអាហារប៉ុនស៊ីបែប៉ារី